សូមគោរពនិងជម្រាបសួរព្រះមិត្តជាទីគោរពប្រាណលោកឆៃវរៈយុទ្ធបានឧបត្ថម្ភអង្គរ6តោនដល់សិល្បករនិងអ្នកខ្វះខាតខណៈ COVID-19 កំពុងតែរីករាលដាលនៅពេលបច្ចុប្បន្ននេះនៃប្រទេសជាច្រើនកំពុងជួបបញ្ហាធំដោយសារមានជំងឺវីរុស COVID-19 ដែលក្នុងនោះក៏មានប្រទេសកម្ពុជាយើងដែលមានអ្នកឆ្លងពីជំងឺមួយនេះហើយក៏មានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃផងដែរយ៉ាងណាមិញស្របពេលជាមួយគ្នានេះផងដែរក៏ឃើញមានសកម្មភាពល្អៗជាច្រើនរបស់សិល្បករសិល្បករនីយើងជាច្រើនបានដុតដៃដុតជើងគ្នាចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនសម្រាប់ទប់ស្កាត់នៅវីរុស COVID-19 នេះដោយនេះគឺជាទឹកចិត្តនិងជាគំរូមួយដ៏ល្អសម្រាប់សង្គមជាតិនៅពេលដែលប្រទេសជាតិមានបញ្ហាបែបនេះក្នុងនោះផងដែរតារាចម្រៀងល្បីឈ្មោះលោកឆៃវរៈយុទ្ធនិងគ្រួសារក៏បានឧបត្ថម្ភអង្គរ6តោនក្នុងរយៈពេល3ខែក្នុងនោះសិល្បករដែលខ្វះខាត3តោននិងប្រជាជនខ្វះខាត3តោនខណៈពេលដែលវីរុស COVID-19 កំពុងតែរីករាលដាលនៅកម្ពុជាជាការពិតណាស់នេះគឺជាសកម្មភាពដ៏ល្អមួយរបស់លោកឆៃវរៈយុទ្ធនិងគ្រួសារដែលមានទឹកចិត្តថ្លៃថ្លាបំផុតសម្រាប់កម្ពុជាមិនត្រឹមតែប៉ុណ្ណោះក្រោយពីឃើញបែបនេះក៏មានមហាជនជាច្រើនបានសរសើរពីទឹកចិត្តរបស់លោកនិងគ្រួសារផងដែរក្នុងនេះផងដែរបើយោងទៅតាមរយៈគេហទំព័រ Facebook របស់លោកហេងឡុងបានសរសេរបង្ហោះថាដំណឹងល្អសម្រាប់សិល្បៈចាស់ជរានិងសិល្បករសិល្បករនីនិងប្រជាជនដែលខ្វះខាតដោយសារបាត់បង់ប្រាក់ចំណូលតារាចម្រៀងឆៃវរៈយុទ្ធនិងគ្រូសាជាម្ចាស់អង្គរម៉ាកស្ដេចអង្គរផលិតដោយរោងម៉ាស៊ីនកិនស្រូវ54បានឧបត្ថម្ភអង្គរ6តោនរយៈពេល3ខែក្នុងនោះសិល្បករដែលខ្វះខាត3តោននិងប្រជាជនខ្វះខាត3តោនគណៈពេលដែលជំងឺ COVID-19 កំពុងតែរាលត្បាតមិនមានចំណូលគ្រប់គ្រាន់សូមទំនាក់ទំនងសមាគមសិល្បករខ្មែរចាប់ពីពេលនេះតទៅលេខទូរស័ព្ទ017 990 332ចានេះគឺជាការលើកឡើងរបស់លោកហេងឡុងគាត់បានលើកឡើងតាក់ទងទៅនឹងលោកឆៃវរៈយុទ្ធបានឧបត្ថម្ភនៅអង្គរ6តោនជូនដល់សិល្បករសិល្បករនីនិងប្រជាជនដែលមានការខ្វះខាតហើយលោកក៏បានដាក់ជាលេខទូរស័ព្ទដើម្បីទំនាក់ទំនងទៅកាន់ខាងសមាគមសិល្បករខ្មែរផងដែរដើម្បីទៅទទួលអង្គរចំពោះសិល្បករសិល្បករនីណាដែលគាត់ខ្វះខាតក៏ដូចជាប្រជាជនដែលគាត់ខ្វះខាតអាចទំនាក់ទំនងទៅលេខទូរស័ព្ទដែលនាងខ្ញុំបានជម្រាបជូននៅក្នុងអត្ថបទនេះចា៎ហើយចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទទី2តាក់ទងទៅនឹងលោកគួយខេវិនបានប្រតិកម្មអ្នកពាក់ស្រោមតារាចំអកឲ្យអ្នកសិល្បៈខណៈដែលជំងឺ COVID-19 កំពុងតែជាក្តីបារម្ភរបស់មនុស្សជាតិទូទាំងពិភពលោកនឹងពេលនេះបានរាលដាលមកដល់កម្ពុជាទៅហើយក្នុងនោះមានតារាល្បីៗបានបរិច្ចាគថវិកាដល់រដ្ឋាភិបាលជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ជំងឺនេះស្រាប់តែមានមនុស្សមួយចំនួនមិនមែនជាអ្នកសិល្បៈផងបានចេញមុខមកចំអកឲ្យតារាទៅវិញទើបធ្វើឲ្យមានភាពចម្រូងចម្រាសមួយចំនួនបានកើតឡើងស្របពេលដែលរឿងរបស់តារាកាន់តែស្មុគស្មាញបែបនេះអ្នកផលិតកម្មវិធីទូរទស្សន៍ជាន់ខ្ពស់គឺលោកគួយខេវិនបានចេញមកប្រតិកម្មចំពោះអ្នកពាក់ស្រោមតារាចំអកឲ្យអ្នកសិល្បៈដោយមិនបានគិតថាខ្លួនឯងជាអ្នកណានោះលោកគួយខេវិនបានបង្ហោះសារថាគុណតម្លៃអស្ចារ្យថ្លៃថ្លាបំផុតរបស់មនុស្សគ្រប់រូបមិនថាចំពោះនាម៉ឺនសពមុខមន្ត្រីសេដ្ឋីអុកញ៉ាពួកតារាឬអ្នកសិល្បៈនោះឡើយនៅអំពើសប្បុរសធម៌ការបរិច្ចាគនៅលុយកាក់ទ្រព្យធននិងបរិក្ខារនានាឲ្យទៅបុគ្គលឬទៅដល់សង្គមក្តីវាអាស្រ័យទៅលើសេចក្តីសប្បុរសរបស់បុគ្គលនីមួយៗឬមនុស្សម្នាក់ៗដោយមិនអាចបង្ខិតបង្ខំបានឡើយលោក Kevin បានបន្តថាកាលៈទេសៈដែលស្រុកទេសជួបប្រទះនៅជំងឺអាសន្នរោគ COVID-19 ប្រជាជនត្អូញត្អែពីប្រាក់ចំណូលក្នុងមុខរបររកស៊ីតារាក្នុងសិល្បៈមួយចំនួនតូចក៏ត្អូញត្អែពីការបាត់បង់ប្រាក់ចំណូលក្នុងអាជីពរបស់ខ្លួនមានការរិះគន់ពេបជ្រាយពីសំណាក់មហាជនតិចតួចចំពោះតារាខ្លះខ្លះហើយក៏មានមនុស្សធម្មតាពាក់ស្រោមតារាពាក់ស្បែកជើងសិល្បៈមករិះគន់ចំអកចំអន់អ្នកសិល្បៈទាំងមិនប្រើវិចារណញ្ញាណឲ្យបានត្រឹមត្រូវដែលមិនត្រឹមតែធ្វើខ្លួនឲ្យមានតម្លៃប៉ុន្តែបែរជាធ្វើឲ្យខ្លួនឯងកាន់តែថោកទាបទៅវិញលោកគួយខេវិនបានបន្ថែមថាគេមិនអាចវាតម្លៃចំពោះទូទៅឬនៅលើអ្នកសិល្បៈតែសម្បកក្រៅបាននោះទេតែគួរសំបីវាតម្លៃទៅលើធិតពិតរបស់ពួកគេទៅត្រឹមត្រូវនៅក្នុងសង្គមស៊ីវិល័យមិនខ្វះទេអ្នកសំញាញ់ឡានវិឡាតែការប្រាក់នៅធនាគារកំពុងកើនវ៉ាន់កពេលខ្លះអ្នកគូគិតថាមិនគួរណាចង់អាកោខ្យល់ដើម្បីសម្រក់ឈាមនោះទេ
អ្នកយកព័ត៌មានមិនអាចសុំការបំភ្លឺបន្ថែមពីលោកគួយខេវិនចំពោះសារដែលលោកបញ្ចេញនោះបានឡើយហេតុនេះទើបមិនអាចបញ្ជាក់ឲ្យបានច្បាស់ថាលោកចង់និយាយសំដៅទៅលើបុគ្គលណាដែលពាក់ស្រោមតារាប៉ុន្តែប្រឹងចំអកឲ្យអ្នកសិល្បៈនិងខ្លឹមសារសំខាន់នៃសារដែលថាអាកកខ្យល់សម្រាប់ឈាមនោះចាចំពោះអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា